្រដែលប្រគុណព្រះឧបជាព្រះញៀនធម្មយ៉ាងញឿងជាព្រះចៅអធិការវត្តរតនរង្សីចំការត្រើយត្បូងនិងប្រធានសង្ឃខេត្តក្រមួនសតើបតែបានអនិច្ចធម្មនៅវេលាម៉ោង 3:45 នាទីរសៀលថ្ងៃ5កើតខែភទ្របទឆ្នាំរកាពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី26ខែសីហាឆ្នាំ2017ក្នុងព្រះជន្មាយុ88ឆ្នាំនិងបានសាងផ្នួសចំនួន68វស្សាលោកថាច់វឿនសហការីនៃវិសុទ្ធសម្លេងកម្ពុជាក្រោមធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះដូចតទៅយោងតាមសេចក្តីជូនដំណឹងពិធីបុណ្យជាបណ្ណកិច្ចចុះថ្ងៃទី26ខែសីហាឆ្នាំ2017ដោយសមាគមពុទ្ធសាសនាវៀតណាមដែលជាស្ថាប័នសាសនាមួយរបស់រដ្ឋាភិបាលបក្សកុម្មុយនីស្តយួនបានបញ្ជាក់អំពីទូនាទីរបស់បដិជ្ញប្រគុណយ៉ាងញឿងនៅក្នុងរដ្ឋាភិបាលវៀតណាមមានដូចជាព្រះអង្គជាសង្ឃនាយករួមនៃសមាគមពុទ្ធសាសនាវៀតណាមតំណាងរាស្ត្រនៅក្នុងរដ្ឋសភារដ្ឋាភិបាលបក្សកុម្មុយនីស្តវៀតណាមអាណត្តិកាលទី11និងទី12នាយកសាលាវិទ្យាស្ថានពុទ្ធសាសនាខ្មែរទីក្រុងព្រៃកសីប្រធានប្រតិបត្តិនៃសមាគមពុទ្ធសាសនាវៀតណាមប្រចាំខេត្តក្រមួនសដែលមានភារកិច្ចគ្រប់គ្រងទាំងប្រសងយួននិងខ្មែរនៅក្នុងខេត្តក្រមួនសប្រធានសមាគមប្រសងសាមគ្គីស្នេហាជាតិខេត្តក្រមួនសនិងជាប្រចៅអធិការវត្តរតនរង្សីចំការត្រៃត្បូងខេត្តក្រមួនសពិធីបុណ្យជាបណ្ណកិច្ចបដិជ្ញប្រគុណយ៉ាងញឿងនិងប្រារព្ធចាប់ពីថ្ងៃទី26ខែសីហាដល់ថ្ងៃទី1ខែកញ្ញាឆ្នាំ2017រួចតម្កល់ទុកបូជានៅក្នុងវត្តរតនរង្សីចំការត្រៃត្បូងពី5ទៅ10ឆ្នាំទើបបូជាប្រសពកាលពីថ្ងៃទី7ខែមីនាឆ្នាំ2017អគ្គលេខាធិការនិងប្រធាន UNPO បានផ្ញើលិខិតមួយច្បាប់ជូនលោកថាញ់ងុកថាញ់អំពីការបញ្ចប់សមាជិកភាពពីអង្គការ UNPO បន្ទាប់ពីគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមដកហូតទូនាទីលោកថាញ់ងុកថាច់ចេញពីប្រធានប្រតិបត្តិកាលពីថ្ងៃទី16ខែមករាឆ្នាំ2017នាងថាញ់មេត្តាសូមអាននៅក្នុងសារដើមនៃលិខិតនេះដូចតទៅ UNPO ទីក្រុង Brussels ថ្ងៃទី7ខែមីនាឆ្នាំ2017ជម្រាបមកលោកថាច់ខ្ញុំសង្ឃឹមថាលោកនឹងបានទទួលលិខិតនេះប៉ុន្មានខែកន្លងទៅនេះយើងបានទទួលនៅសារលិខិតដែលតាក់ទងមួយចំនួនដែលមានទាំងលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមផងនិងឯកសារជាផ្លូវការដែលមានចុះហត្ថលេខានិងត្រាដោយលោកអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមចុះថ្ងៃទី16ខែមករាឆ្នាំ2017អំពីគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានដកហូតរូបលោកពីតួនាទីជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមលក្ខន្តិកៈនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានប្រគល់អំណាចនេះទៅគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមដូច្នេះហើយដោយយោងទៅតាមបទបញ្ជានិងនីតិក្រមរបស់អង្គការសហព័ន្ធខ្មែរកម្ពុជាក្រោមយើងត្រូវតែសម្រេចថារូបលោកមិនអាចតំណាងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមនៅអង្គការ UNPO ទៀតទេនៅក្នុងកិច្ចប្រជុំនានារបស់ប្រធាននៃអង្គការនេះយើងមានការសោកស្ដាយចំពោះរឿងនេះហើយសូមជូនពរសំណាងល្អសម្រាប់អនាគតរបស់លោកដោយរាប់អានហត្ថលេខា Marino Busdachin អគ្គលេខាធិការ UNPO ហត្ថលេខា Nasia Boladai ប្រធាន UNPO អូស្ត្រាលីបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសវៀតណាមក្រសួងការបរទេសអូស្ត្រាលីទើបតែចេញសេចក្តីប្រកាសព័ត៌មានសម្ដែងក្តីបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសវៀតណាមបន្ទាប់ពីប្រទេសអូស្ត្រាលីនិងវៀតណាមបានធ្វើកិច្ចសន្ទនាស្ដីពីសិទ្ធិមនុស្សប្រចាំឆ្នាំលើកទី14របស់ខ្លួននៅទីក្រុងកង់បេរ៉ានៅថ្ងៃទី10ខែសីហាឆ្នាំ2017កន្លងទៅនេះយោងតាមប្រកាសព័ត៌មានចេញថ្ងៃទី21ខែសីហាឆ្នាំ2017សប្តាហ៍នេះបានកត់សម្គាល់ថាប្រទេសអូស្ត្រាលីសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីការរឹតបន្តឹងជាបន្តបន្ទាប់ទៅលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលរួមមានសិទ្ធិសេរីភាពនៃការបញ្ចេញមតិ
ការបង្កើតសមាគមនិងការជួបប្រជុំគ្នាវាបញ្ជាក់ពីការប្រួយបារម្ភយ៉ាងខ្លាំងអំពីការរំខានការចាប់ខ្លួននិងការឃុំខ្លួនសកម្មជនសិទ្ធិមនុស្សជាដើមសូមបញ្ជាក់ថាមុនពេលរដ្ឋាភិបាលអូស្ត្រាលីនិងវៀតណាមធ្វើកិច្ចសន្ទនាអំពីបញ្ហាសិទ្ធិមនុស្សប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលជួបមន្ត្រីក្រសួងការបរទេសអូស្ត្រាលីចំនួន2លើកគឺនៅថ្ងៃទី12ខែកក្កដានិង14ខែសីហាដើម្បីជម្រាបឲ្យមន្ត្រីអូស្ត្រាលីបានជ្រាបអំពីបញ្ហាដែលរដ្ឋាភិបាលវៀតណាមបានរំលោភសិទ្ធិមនុស្សលើពលរដ្ឋខ្មែរក្រោមយោងតាមសហព័ន្ធខ្មែរកម្ពុជាក្រោមក្រសួងការបរទេសអូស្ត្រាលីទើបតែអញ្ជើញប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមទៅជួបមន្ត្រីអូស្ត្រាលីនៅថ្ងៃទី1ខែកញ្ញាខាងមុខនេះដើម្បីធ្វើសេចក្តីរាយការណ៍មួយចំនួនទាក់ទងនឹងបញ្ហាដែលរដ្ឋាភិបាលវៀតណាមរំលោភសិទ្ធិលើជនជាតិដើមខ្មែរក្រោមនៅកម្ពុជាក្រោមចាប់ពីថ្ងៃទី30ខែសីហារហូតដល់ខែធ្នូដាច់ឆ្នាំ2017នេះសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងធ្វើសកម្មភាពនៅលើឆាកអន្តរជាតិជាបន្តបន្ទាប់ដើម្បីឲ្យរដ្ឋាភិបាលនិងអង្គការសិទ្ធិមនុស្សអន្តរជាតិនៅជុំវិញពិភពលោកបានជ្រាបអំពីស្ថានភាពសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមហើយជំរុញឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរក្រោមជាជនជាតិដើមព្រះដៃព្រះគុណសេងយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមធ្វើសេចក្តីរាយការណ៍អំពីដំណឹងនេះដូចតទៅសេចក្តីប្រកាសនឹងជូនដំណឹងអំពីសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមគឺជាអង្គការជាតិរបស់ខ្មែរក្រោមតែមួយគត់នៅក្រៅប្រទេសបានធ្វើចលនាតស៊ូដោយអហិង្សាលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិស្វ័យសម្រេចវាសនាខ្លួនដោយខ្លួនឯងពីនឹមអាណានិគមយួនសពថ្ងៃហើយសហព័ន្ធខ្មែរកម្ពុជាក្រោមបានសរសេរអក្សរកាត់ជាភាសាអង់គ្លេសថា KKF ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានបង្កើតឡើងជាង20ឆ្នាំប្លាយដោយគំនិតស្មារតីខ្មែរក្រមអ្នកស្នេហាជាតិនៅក្រៅប្រទេសក្នុងគោលបំណងជួយដល់ប្រជាពលរដ្ឋខ្មែរក្រមរាប់លាននាក់ដែលកំពុងរស់នៅលើដែនដីកម្ពុជាក្រមក្រមគំនាបគៀបសង្កត់បំបត្តិសិទ្ធិសេរីភាពនឹងរើសអើងពូជសាសន៍ពីសំណាក់រដ្ឋាភិបាលកុម្មុយនីសយួនផ្ដាច់ការក្រុងហាណយបច្ចុប្បន្នសហព័ន្ធខ្មែរកម្ពុជាក្រមបានធ្វើសកម្មភាពយ៉ាងសកម្មជាមួយនឹងសហគមន៍អន្តរជាតិដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិដាក់គំនាបទៅរដ្ឋាភិបាលយួនកុម្មុយនីសក្រុងហាណយឲ្យគោរពសិទ្ធិខ្មែរក្រមជាម្ចាស់ប្រទេសចិនជាដើមហើយសហព័ន្ធខ្មែរកម្ពុជាក្រមក៏ជាសមាជិកពេញសិទ្ធិរបស់អង្គការ UNPO នឹងបានចូលរួមប្រជុំក្នុងវេទិកាចិនត្រៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិចិនជាតិដើម UNPFII នៅបូរេនីវយ៉កសហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំនិងសហគមន៍អន្តរជាតិមួយចំនួនទៀតមានសភាអឺរ៉ុបជាដើមនៅថ្ងៃពុធទី30ខែសីហាសប្តាហ៍ក្រោយនេះលោកប្រាក់សេរីវុឌ្ឍដែលជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមរួមនឹងមន្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រមមួយចំនួនទៀតនឹងចូលទៅជួបមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនិងក្រសួងអន្តរសាសនានៃក្រសួងការបរទេសសហរដ្ឋអាមេរិកនៅរដ្ឋធានីវ៉ាស៊ីនតោន DC ដើម្បីជម្រាបអំពីបញ្ហាសិទ្ធិមនុស្សនិងសេរីភាពជំនឿសាសនានៅកម្ពុជាក្រមបន្ទាប់ពីជំនួបមន្ត្រីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិករួចមកនៅថ្ងៃប្រហោះទី31ខែសីហាលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមចូលធ្វើបទសម្ភាសន៍ជាមួយនឹងបុគ្គលិកវិទ្យុអាស៊ីសេរីនិងទូរទស្សន៍អាស៊ីសេរី RFA និងវិទ្យុសំឡេងសហរដ្ឋអាមេរិកផ្នែកភាសាខ្មែរ VOA នៅការិយាល័យកណ្ដាលនៃរដ្ឋធានីវ៉ាស៊ីនតោន DC សហរដ្ឋអាមេរិកផងដែរនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2017ខាងមុខនេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនឹងរៀបចំពិធីខួប10ឆ្នាំទិវាចិនជាតិដើមនៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាដើម្បីអបអរសាទរថ្ងៃប្រវត្តិសាស្ត្រដែលប្រទេសមហាអំណាចនិងប្រទេសមួយចំនួនជាសមាជិកអង្គការសហប្រជាជាតិបានចុះហត្ថលេខាលើច្បាប់សិទ្ធិចិនជាតិដើមកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007នៅក្នុងពិធីខួប10ឆ្នាំនៃទិវាចិនជាតិដើមដែលរៀបចំឡើងដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនិងវត្តខេមរៈរាំងសីនៃទីក្រុងសាណូសេនោះ
នាថ្ងៃទី16ខែកញ្ញានោះលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិលោកព្រឹទ្ធាចារ្យចៅរៀបប្រធានសភាព្រឹទ្ធាចារ្យលោកចៅសេរីអាកាសហេរញ្ញឹកពីរដ្ឋធានីពីរដ្ឋវ៉ាស៊ីនតោននិងលោកចៅជឿងប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅវិកតូរីយ៉ាកូឡំប៊ីប្រទេសកាណាដានិងលោកសឿងសំរេចទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រមពីទីក្រុងឡុងប៊ីច អញ្ជើញចូលរួមជាកិត្តិយសផងដែរតាក់ទិននឹងការងារបេសកកម្មនិងសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមលើឆាកអន្តរជាតិនិងការងារនៅតាមប្រទេសតាមទ្វីបតាមតំបន់តាមរដ្ឋតាមសាខារបស់ខ្លួននិងនៅក្នុងស្រុកជិតមួយឆ្នាំនោះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងក្រុងរៀបចំសន្និបាតប្រចាំឆ្នាំ 2017 របស់ខ្លួននៅទីក្រុងអូឡាន់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកនាថ្ងៃទី8ទី9ទី10ខែធ្នូឆ្នាំ2017តទៅនេះខ្ញុំបការណាអធិមាភិបនឹងអនុលិខិតនិមន្តនឹងអញ្ជើញចូលរួមប្រជុំដំណាច់ឆ្នាំរបស់លោកអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកថាច់វៀនដែលមានខ្លឹមសារដើមដូចតទៅ សហព័ន្ធខ្មែរកម្ពុជាក្រមការិយាល័យលោកអធិបតីលេខ 35 KKF CX/17 លិខិតនិមន្តនឹងអញ្ជើញចូលរួមប្រជុំដំណាច់ឆ្នាំនៃសហព័ន្ធខ្មែរកម្ពុជាក្រមសហព័ន្ធខ្មែរកម្ពុជាក្រមមានកិត្តិយសសូមអរិទ្ធនីមន្តប្រសងគ្រប់ព្រះអង្គនិងសមាជិកគណៈកម្មការនាយកថ្នាក់ដឹកនាំសមាជិកសមាជិកា ในสหพันธ์ขมายกัมพูชาครอมโนจุมวิงเปียพบโลกโจรวมประชุมดำเนินชั้นระบบสหพันธ์ขมายกัมพูชาครอมได้นึงเรียบจอมหลังโนทไงซอกไงเซานึงไงตึ๊ดตีประบายตีประบวนนึงตีดับแค่ธนูชั้นปีปอนดับประพลโนตีกรุงโอแลนโดรอดฟลอริดาสหรัฐอเมริกระเบียบวิระในกิจประชุมดำเนินชั้นรวมเมียนระบายกาสกรรมเพียบชั้น នឹងសមិទ្ធផលនៃសហព័ន្ធខ្មែរកម្ពុជាក្រមផែនការនិងអនុវត្តនៅសកម្មភាពឆ្នាំ2017តោះសនៈវិស័យចំពោះទៅមេតភូមិកម្ពុជាក្រមពង្រឹងលក្ខន្តិកៈនិងធ្វើអត្តសញ្ញាណប័ណ្ណជូនដល់សមាជិកសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនិងសកម្មភាពលើឆាកអន្តរជាតិដើម្បីសម្រេចនៅទស្សនៈវិស័យនេះសហព័ន្ធខ្មែរកម្ពុជាក្រម សូមអរិទ្ធនីនិមន្តនឹងអញ្ជើញសមាជិកគណៈកម្មការនាយកថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកមេត្តានិមន្តនិងអញ្ជើញចូលរួមប្រជុំអំណាចឆ្នាំឲ្យបានកកកវត្តមានរបស់ប្រដេជប្រគុណគ្រប់ព្រះអង្គនិងលោកស្រីជាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមគឺជាតា គឺជាកត្តាយ៉ាងសំខាន់ចំពោះយើងខ្ញុំនិងជាកម្លាំងសាមគ្គីស្នេហាជាតិធ្វើឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមទទួលបានជោគជ័យដ៏អស្ចារ្យប្រទេសបារាំងថ្ងៃទី18ខែសីហាឆ្នាំ2017ហត្ថលេខានឹងត្រាថាច់វៀនអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមព័ត៌មានបន្ថែមកន្លែងទីប្រជុំសូមសមាជិក សមាជិកានិងបងប្អូនជនរួមជាតិជាតិឆ្ងាយមានបំណងចូលរួមប្រជុំអំណាចឆ្នាំនៅខែ12ខាងមុខនេះសូមតាក់ទងប្រតិភពគុណអៀងភិរុនទូរស័ព្ទលេខ 407319 7331 លោកថៃឌីទូរស័ព្ទលេខ 6165703 93 លោកសឹងច័ន្ទកុសល ប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនៅទីក្រុងអូឡាន់ដូទូរស័ព្ទលេខ 407-288-3367 លោកថៃចៅតារាទូរស័ព្ទលេខ 407-234-2320 តាមរយៈវិទ្យុសំឡេងកម្ពុជាក្រម VOKK ទូរស័ព្ទលេខ 408-550-5060 លោកណាក់ទិញសម្បត្តិយន្តហោះ ចុះនៅប្រលានយន្តហោះអន្តរជាតិ Orlando International Airport អសកាត់ MCO ទីកន្លែងប្រជុំវត្តធម្មការាមខ្មែរក្រម
อาศัยฐานมาภัยปรำปลมาภัยปรำซูนีโรดแซนคลาวพอร์เซนคลาวฟลอริดาเลกดัมบอนสามบุญปรำปลเจ็ดมวยสหรัฐอเมริกโซมอประกุนหนึ่งโซมอกุน